តូចហើយខ្ញុំគិតថាដោយសារតែខ្ញុំគិតថាអសតការីអាចជួយអភិវឌ្ឍប្រទេសកម្ពុជារបស់យើងតាមរយៈការផ្តល់នូវសេវាសុខាភិបាលជូនដល់ប្រជាពលរដ្ឋពលធម្មតាប្រជាពលរដ្ឋមានសុខភាពល្អទើបគាត់ខ្លាចខ្លួនជាធនធានមនុស្សមួយដ៏សំខាន់ដែលចូលរួមក្នុងការអភិវឌ្ឍប្រទេសរបស់យើងហើយមិនថាទៅជួយសង្គមយើងក៏អាចជួយគ្រួសារយើងផ្ទាល់ដែរអាជីពជាសតការីគឺមានការងារច្រើនដែលគាត់អាចបំពេញការងារបានដោយជាក់ស្ដែងយើងមានអសតការីដែលគាត់ធ្វើការនៅក្នុង pharmacy នៅក្នុងអសតស្ថាននៅតាមមន្ទីរពេទ្យឬក៏គាត់អាចបើកជាសតស្ថានខ្លួនឯងបានហើយមួយផ្សេងទៀតគឺគាត់អាចបំពេញការងារនៅតាមស្ថាប័នរដ្ឋនិងឯកជនមួយចំនួនផ្សេងទៀតហើយបន្ថែមពីនឹងទៀតយើងអាចធ្វើការផ្នែកមន្ទីរពេទ្យអង្គវិទ្យាសាស្ត្រហើយជាក់ស្ដែងដូចជានៅទីនេះគឺយើងអាចធ្វើការជាអសតការីទទួលខុសត្រូវនៅក្នុងសហគមន៍ប្រសតតែក្នុងនោះយើងមានផ្នែកជាច្រើនដែលអសតការីអាចបំពេញការងារបានយើងមានអសតការីដែលទទួលខុសត្រូវនៅក្នុងការត្រួតពិនិត្យគុណភាពរបស់អសតអសតការីដែលទទួលខុសត្រូវនៅក្នុងការផលិតអសតឬខាងផលិតកម្មហើយអសតការីដែលទទួលខុសត្រូវក្នុងការចុះបញ្ជីការអសតនៅក្រសួងសុខាភិបាលហើយយើងក៏មានអសតការីដែលទទួលខុសត្រូវនៅក្នុងការធានានូវគុណភាពរបស់អសតរបស់យើងដែររំលងខ្លាយជាសតការីដូចរាល់ថ្ងៃនេះយើងមានការឧបសគ្គច្រើនមួយចំនួនដែរកត្តាដែលសំខាន់ជាងគេគឺកត្តាថវិកាដោយសារតែយើងត្រូវចំណាយថវិកាច្រើនលើការរៀនសូត្រហ្នឹងហើយមិនធំតើចំណាយទៅលើដូចអស់ថវិកាច្រើននេះយើងត្រូវចំណាយពេលវេលាច្រើនជាមួយវិជ្ជាដតីទៀតរហូតដល់5ឆ្នាំការរៀនសូត្រនៅសាលាគឺយើងមានមុខវិជ្ជាច្រើនហើយមុខវិជ្ជាទាំងអស់ហ្នឹងសុទ្ធសឹងតែជាមុខវិជ្ជាវិទ្យាសាស្ត្រចឹងយើងទាមទារការអានច្រើនការយកចិត្តទុកដាក់ច្រើនហើយដើម្បីយល់នឹងមេរៀនទាំងអស់ហ្នឹងហើយមួយទៀតគឺកត្តាកម្លាំងកាយដោយសារយើងមានការរៀនពេញម៉ោងពីព្រឹករហូតដល់ល្ងាចចឹងវាមានការហត់ហើយយើងត្រូវទៅស្តារនៅកន្លែងយើងត្រូវជួយកម្មសិក្សានៅកន្លែងឆ្ងាយឆ្ងាយចឹងត្រូវជិះម៉ូតូចឹងវារៀងហត់ដែរទីមួយគឺមានទីផ្សារការងារបើសិននិយាយពីទីផ្សារការងារគឺយើងមានច្រើនព្រោះអសតការីគឺជាផ្នែកមួយចូលរួមក្នុងការអភិវឌ្ឍនៅវិស័យសុខាភិបាលរបស់ប្រទេសកម្ពុជាយើងអញ្ចឹងដើម្បីឲ្យប្រជាពលរដ្ឋរបស់យើងមានសុខភាពល្អអញ្ចឹងកាត់មិនខ្លាចជាធនធានដ៏ល្អសម្រាប់អភិវឌ្ឍប្រទេសយើង